ណែមីអូនតាហៀងតលែងតែយាយទួតអីអើតាអើតាយើងទៅលឿនលឿនលឿនមីមីអូនតែយាយទួតបងហ៎អើចាយទឹកបងព្រមណាទេអានឹងយទឹកបងតើអើណាងៃដល់អត់បងខាណាតើយាយកុំនិយាយច្រើនតោះយើងទៅជំរាបសួរយាយអឺអឺល្អហើយចៅចៅហើយចៅមកមានការអីដែរយាយយាយយាយអូយាយអាយុម៉ាម៉ាយាយអូយាយមានអាយុ125ឆ្នាំហើយណែណៃចៅអញ្ចឹងរកអីអង្គុយលេងស្នើបាទយាយអើយាយចាំឆៃឆៅមកនឹងយាយអត់មានអីទទួលទេមហូបបាយតែញ៉ាំទៅពេលមកហើយអើយតាណាយាយតាមិនទាន់តាហូបបាយផងតាកាលេងយាយឯងណាយាយម៉ែណាយាយអូចឹងហ៎ចាយាយអាយ៉ាក្មេងៗអត់តាតែអើយកាត់អីចេះអើយមិនកាត់ទេចូលទៅក្នុងផ្ទះសិននេះហើយលោកឯងចាស់បែបនេះឯណាឈាមឈាមឈាមឯណាឈាមហើយអូយមានគេមកឃើញអត់ណោះហើយបើមានគេមកឃើញចោលហើយបន្តទេយើងក៏គួរតែរកអ្នកស្នងទីយីទៅបានអ៊ូអូនេះចឹងមកណៃថាចង់ទៅលេងតែយាយមែនលេងគេបងខ្ញុំចង់ទៅលេងតែលោកយាយខ្ញុំមកចង់ឃើញលោកយាយណាស់ខាត់ឃើញលោកយាយយូរហើយនេះចង់ជឿតឡើងមកចង់តាបងនិយាយបងនេះនេះចង់ទៅសួរលោកយាយអឺលោកដៃថ្មីព្រះណាចៅអូយមើលលោកយាយចាស់ហើយតែមើលតែដូចក្មេងក្មេងជាងខ្ញុំទៀតលោកយាយអូនឹងហើយចៅមើលលោកយាយស្មៃសភ្លឺថ្លាសជាងខ្ញុំទៀតហើយសជាងក្មេងខ្មែរតែទៀតលោកយាយលោកមិនដឹងថាលោកយាយមានអាយកំបាំងអីទេនេះអូនឹងហើយចៅបើចៅចង់សចាំយាយប្រាប់អាយកំបាំងមួយអាយកំបាំងនេះគេអូអូអត់មានអីទេចៅតើលោកយាយឆ្នាំនេះប្រជិនប៉ុន្មានហើយលោកយាយអូលោកយាយ125ឆ្នាំហើយចៅថាម៉េចលោកយាយនេះ125នេះចង់ក្មេងជាងខ្ញុំទៀតណាចាចៅបើ
ងណាជួយខ្ញុំមកទីណាអូតោហើយដៃមានកាយគេនេះលោកយាយទួតបងបើ25ប្រជញ្ញមែនហើយហ្នឹងហើយចង់ទីទៅមកខ្មែងមកអាចងបោកចង់សុខសុខចាញ់គាត់មកអើយាយទៅមានតែមកភូមិមានតែគាត់ទេអាយុចាស់ជាងគេមកមើលតើឯងដូចជាឆ្លាតណោះមិនអីទេយើងក៏រត់ដាក់ស្នងទីយាយដែរបានដែរគឺជាឯងនេះហើយហើយទៅក្នុងសិនមកគេមកសង្ស័យតន់លោកយាយលោកយាយតើវិញណាលោកយាយលោកយាយលោកយាយខ្ញុំតើវិញណាលោកយាយអូនេះពួកចៅទៅវិញហើយអីចាលោកយាយយាយអញ្ចឹងណាចៅហ្នឹងយូរ៉ាស្អែកហ្នឹងមកតែយាយមកណាមានតែយូរ៉ាទេមកបានបើសិនជាខែពីយូរ៉ាមិនឲ្យមកទេតើលោកយាយមានកាយគេដែរលោកយាយលោកយាយសុខសិនសុខសិនសុខសិននេះលោកយាយមានកាយអ្វីចាអូយតែលោកយាយគាត់ឲ្យមកមកតាមគាត់ទៅគាត់មានអត់ណាមកមានការហ្នឹងហើយហ្នឹងតើខ្ញុំផងតែឆ្ងល់ហ្នឹងណាហើយរកលោកយាយហៅហើយមិនប្រាប់មូលហេតុមិនបាត់សោះលោកយាយខ្ញុំមកដល់ហើយលោកយាយអឺអឺដល់ហើយតើលោកយាយហៅខ្ញុំមានកាយដែរមិនបាច់សួរច្រើនទេចៅចង់ស្អាតលោកយាយទេចង់មិនតើលោកយាយអឺបើចង់ស្អាតមកតាមយាយមកតែណាលោកយាយកុំសួរច្រើនថាឲ្យតាមតាមមកចាចាលោកយាយត្រៀមខ្លួនហើយនៅចៅតែណាលោកយាយល្អហើយអញ្ចឹងអូល្អហើយ